បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់តាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាបាទឆាណែលសាវតបានបង្វែររំព្រៃមិត្តទាំងអស់មកតាមតានពរមានថ្មីមួយទៀតហើយបាទគឺកកក្រើកព័ត៌មានថាឃើញអឹមហាស៣០០ចិត្តធ្លាក់ក្នុងព្រៃជ្រៅរបស់ប្រទេសកម្ពុជាពេលនេះអាញាធរបានបកស្រាយហើយបាទចង់ដឹងថាយ៉ាងណាទៅតើតើជាមួយយន្តហោះដ៏អាចកំបាំងមួយនេះ កាលពីថ្ងៃទី3ខែកញ្ញាម្សិលមិញនេះសារព័ត៌មានដេលីស្តារបស់ចក្រភពអង់គ្លេសបានចុះផ្សាយថាជើងហោះហើរMH370អាចធ្លាក់នៅក្នុងព្រៃជ្រៅមួយកន្លែងនៃប្រទេសកម្ពុជាដែលនាំឲ្យប្រជាជនខ្មែរមួយចំនួនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងការចុះផ្សាយបែបនេះគឺដកស្រង់សម្ដីពីបរិភពម្នាក់ដែលឈ្មោះថាឡានវីលសិនដែលជាអ្នក ជំនាញបច្ចេកវិទ្យាដោយសារតែលោកបានប្រើប្រាស់បច្ចេកវិទ្យា Google Maps និង Google Earth បើតាមសារព័ត៌មានដែលមានប្រភពនៅអង់គ្លេសDaily Star នេះបានចុះផ្សាយទៅតាមសម្ដីរបស់លោកឡានវេសិនថាបំណែកយន្តហោះដែលសង្ស័យថាជារបស់MH370ត្រូវបានគេប្រើបច្ចេកវិទ្យា Google Maps និង Google Earth រកឃើញនៅលើតំបន់ ព្រៃជ្រៅមួយគឺស្ថិតនៅក្នុងប្រទេសកម្ពុជាលោកឡានវេសិនថែមទាំងបញ្ជាក់ទៀតថាចំណែកនោះបំណែកនោះគឺមានប្រវែងជា70ម៉ែត្រដែលស្របពេលដែល MH300 គឺមានប្រវែងត្រឹមតែ 63.5 ម៉ែត្រប៉ុណ្ណោះទោះបីជាប្រវែងលើសបែបនេះក្តីលោកឡានវេសិនបានលើកឡើងថាវាអាចជាបំណែកដែលបែកបាក់ ពីតួខ្លួននិងកន្ទុយរបស់យន្តហោះការចុះផ្សាយសារព័ត៌មានដ៏កក្រើកជាថ្មីនេះមានទាំងរូបភាពពីការថតដោយ Google Map និង Google Earth មកជាមួយផងដែរបន្ទាប់ពីបានចុះផ្សាយខាងលើនេះប្រជាជនខ្មែរមួយចំនួនដែលបានឃើញមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះយន្តហោះនេះបានបាត់ខ្លួនអស់រយៈពេលជាច្រើនឆ្នាំខ្លាំងណាស់មកហើយ ទោះបីជាយ៉ាងណាលោកកែវស៊ីវ៉នដែលជាអគ្គនាយកដ្ឋានអាកាសចរស៊ីវ៉លនៅកម្ពុជាបានបដិសេធចំពោះសារព័ត៌មានខាងលើដោយលោកបានប្រាប់សារព័ត៌មានក្នុងស្រុកខ្លីៗថាបើ MH370 ធ្លាក់នៅកម្ពុជាមែននោះទោះបីនៅក្នុងតំបន់ណាក៏អាកាសចរស៊ីវ៉លកម្ពុជាអាចរករកឃើញដែរលោកបានអះអាងថា ព័ត៌មានដែលល្បីថា MH370 ធ្លាក់នៅទឹកដីកម្ពុជាគឺគ្រាន់តែជាព័ត៌មានប្រឌិតឡើងតែប៉ុណ្ណោះបាទគូបញ្ជាក់ដែរថាអស់រយៈពេលជាង 4 ឆ្នាំហើយដែលយន្តហោះដឹកអ្នកដំណើររបស់ប្រទេសម៉ាឡេស៊ីជើងហោះហើរលេខ MH370 បានបាត់ខ្លួនយ៉ាងអាថ៌កំបាំងគ្មានដំណឹងសូម្បីតែបន្តិច ការរុករកដែលចំណាយលុយច្រើនបំផុតក្នុងប្រវត្តិសាស្ត្ររហូតដល់ 200 លានដុល្លារបាទគ្មានលទ្ធផលជាដុំក្រពួនឡើយប៉ុន្តែថ្មីៗនេះមានរបាយការណ៍រហូតដល់ជាង 1500 ទំព័រត្រូវបានបង្ហាញក្រុមអ្នកស៊ើបអង្កេតអន្តរជាតិកំពុងតែស្រាវជ្រាវថាហេតុអ្វីបានជាយន្តហោះមក Beijing 775ហោះហើររវាងផ្លូវរត់តាមការកំណត់អស់រាប់ពាន់គីឡូម៉ែត្រមុនពេលបាត់ខ្លួននៅក្នុងមហាសមុទ្រឥណ្ឌារឿងនេះបានបង្កជាចម្ងល់នឹងការលើកឡើងផ្សេងគ្នាជាច្រើនដោយអ្នកខ្លះបានដាក់ការសង្ស័យថាអ្នកបើកបរយន្តហោះគឺមានចេតនាធ្វើអតិឃាតដោយនាំជីវិតអ្នកដំណើរទាំងអស់ ទៅជាមួយប៉ុន្តែមិនដឹងថាមកពីមូលហេតុអ្វីកាលពីថ្ងៃទី 29 ខែមករាឆ្នាំ 2015 មន្ត្រីរដ្ឋាភិបាលម៉ាឡេស៊ីបានអះអាងជាផ្លូវការថាយន្តហោះដែលដឹកមនុស្សសរុប 239 នាក់នោះបានជួបឧបទ្វារហេតុឆក់យកជីវិតមនុស្សអស់ខណៈការរុករកពុំទាន់ទទួលបាន ផុសតាំងអ្វីបន្តិចនៅឡើយការប្រកាសដោយគ្មានអ្វីសំអាងនេះធ្វើឲ្យក្រុមគ្រួសារជនរងគ្រោះមិនអស់មន្ទិលក្នុងចិត្តនិងទាមទារឲ្យមានការបកស្រាយច្បាស់លាស់ឬក៏មានផុសតាំងបញ្ជាក់ពី
ការបាត់ផងដែរការបាត់ខ្លួនយ៉ាងអាចកំបាំងបំផុតនៃរថយន្តនៃយន្តហោះរបស់ក្រុមហ៊ុនអាកាសចរម៉ាឡេស៊ីមួយនេះបាននាំឲ្យមានការសន្និដ្ឋានផ្សេងៗគ្នាទាំងអ្នកជំនាញទាំងអតីតប្រធានក្រុមហ៊ុនអាកាសចរព្រមទាំងអ្នកវិភាគមួយចំនួនការលើកឡើងខុសៗគ្នាបានបង្ហាញថា យន្តហោះអាចត្រូវបានបាញ់ទម្លាក់នៅមហាសមុទ្ររឌៀឯមួយចំនួនទៀតបានដាក់ការសង្ស័យថាត្រូវគេប្លន់ខណៈបែសាធារណៈមនិតផ្សេងៗទៀតបានគិតថាយន្តហោះគឺជួបនឹងអាកាសធាតុមិនល្អធ្លាក់ចូលទៅបាតសមុទ្រគ្រាន់តែរកមិនទាន់ឃើញតែប៉ុណ្ណោះយ៉ាងណាមិញលោក ស្នូលតេតតងទៅនឹងប្រភេទយន្តហោះ របស់អង់គ្លេសអ៊ីនម៉ាសេតរបាយការណ៍ចុងក្រោយជាង1500ទំព័រពាក់ព័ន្ធទៅនឹងការបាត់ខ្លួនជើងហោះហើរម៉ាឡេស៊ីអឹមហាស់319ដែលរៀបរៀងទៅដោយក្រុមហ៊ុនជំនាញអន្តរជាតិ19នាក់ត្រូវបានបញ្ចេញពីការពីពេលថ្មីៗនេះក្រោយពេលរុករកអស់4ឆ្នាំតែគ្មានដំណឹង តាមរបាយការណ៍ដ៏វែងអនឡាញនោះភាគច្រើនគឺទម្លាក់កំហុសទៅដល់ភ្នាក់ងារគ្រប់គ្រងអាកាសចរស៊ីវិលរបស់ម៉ាឡេស៊ីដែលមានកំហុសមួយចំនួនរហូតធ្វើឲ្យពិបាកក្នុងការរកឃើញអឹមហាស់370មកវិញកំហុសដ៏ធំមួយដែលធ្វើឲ្យប្រតិបត្តិការរុករកអឹមហាស់370នេះជួបការពិបាកនោះគឺទោះបីជាចំណាយប្រាក់អស់ជាង200លានដុល្លារគឺការត្រួតពិនិត្យ មិនបានដិតដល់តាមពិតទៅនៅលើយន្តហោះប្រភេទ Boeing 777.200 នីមួយៗតែងមានបំពាក់នៅឧបករណ៍បញ្ជូនរលកសញ្ញាកំណត់ពីទីតាំងគឺ Emergency Locators ដែលហៅកាត់ថា ELGS ចំនួន 4 ដើម្បីងាយស្រួលក្នុងការរុករកប្រសិនបើមានជួបគ្រោះថ្នាក់ឬអ្វីមួយដែលជាយថាហេតុចំណែកឯ MH370 ក៏មិនខុសគ្នាដែរគឺមានការបំពាក់ឧបករណ៍ខាងលើចំនួន 4 ប៉ុន្តែបើតាមការស្រាវជ្រាវគឺគ្មានមួយណាដំណើរការឡើយឧបករណ៍ទាំងនោះសំខាន់ណាស់ព្រោះពេលជួបគ្រោះថ្នាក់ធ្លាក់កណ្ដាលព្រៃធ្លាក់ក្រោមទឹក វាជួយបង្ហាញបញ្ជូននៅសញ្ញាទីតាំងដែលងាយស្រួលក្នុងការរករកបានលឿនប៉ុន្តែឧបករណ៍ទាំងនោះមិនដំណើរការគឺប្រៀបដូចជារាវមួយចូលនៅក្រោមបាតសមុទ្រអីចឹងមិនងាយនឹងប្រទះឃើញឡើយបើតាមរបាយការណ៍ដដែលបានបញ្ជាក់ថាថ្មរបស់ឧបករណ៍បញ្ជូនរលកសញ្ញាកំណត់ទីតាំងទាំង 4 សុទ្ធតែហួសការបរិច្ឆេទលែងដំណើរការបាត់ទៅហើយ ក្រោយពេលចេញរបាយការណ៍ទាំងនោះប្រធានអាកាសចរស៊ីវិលរបស់ប្រទេសម៉ាឡេស៊ីគឺលោកអាប់ឌុលរ៉ៃស្មែនបានសម្រេចចិត្តលាលែងពីតំណែងភ្លាមៗលោកបានអះអាងថារបាយការណ៍នោះមិនបានបន្ទោសភ្នាក់ងារគ្រប់គ្រងអាកាសចរស៊ីវិលរបស់ម៉ាឡេស៊ីទេប៉ុន្តែគេបានរកឃើញថាមជ្ឈមណ្ឌលគ្រប់គ្រងការហោះហើរ គឺមានកំហុសក្នុងការត្រួតពិនិត្យប្រតិបត្តិការដូចនេះលោកត្រូវតែលាលែងពីតំណែងដើម្បីបង្ហាញពីទំនួលខុសត្រូវខ្ពស់របស់ខ្លួនឯងផងដែរបាទចំពោះអត្តបទនេះគឺជាអត្តបទមួយថ្មីទៀតហើយដែលមានព័ត៌មានថ្មីៗនេះនៅប្រទេសអង់គ្លេសបានប្រកាសថាយន្តហោះដែលមានជើងហោះហើរ MH370 នេះគឺបានធ្លាក់នៅក្នុងព្រៃនៅកម្ពុជាឬនៅក្នុងព្រៃជ្រៅមួយ បាទមិនតន់ដឹងថាព័ត៌មានទាំងអស់នេះគឺច្បាស់ការយ៉ាងណាទេបាទយើងតាមដានបន្តទៀតនៅពេលដែលមានព័ត៌មានថ្មីៗ Channel 7 នឹងស្ទាមកបន្តទៅដល់ប្រិយមិត្តទាំងអស់គ្នាផងដែរ
bạn có xong chui subscribe không đam mê từ bàn video thay mới mới mà to tiếp pin channel sẽ vào tầng ốc kia bạn xong ốc con xong chụp liệt lìa.